ព្រះនាងធម្មទិនីទេវីបងណាជាអគ្គមហេសីរបស់ព្រះរាជាប្របាទឧកសេណៈណាដែលព្រះរាជាទាំងអស់នឹងឯងត្រូវព្រះរាជាព្រះបាទពារាណសីដែលទៅតែនឹងក្រងរាជនឹងប្រងតែសម្លាប់ណាទាំង101ព្រះរាជាមួយលើដោយព្រះអគ្គមហេសីទាំងអស់ហ្នឹងណាបងណាបំរុងតែនឹងសម្លាប់ណាបូជានៅរុក្ខទេវតាដែលនៅដើមជ្រៃហ្នឹងបងណាអញ្ចឹងទៅក៏អខាននៃការសម្លាប់ព្រះរាជាទាំង101មួយលើដោយអគ្គមហេសីទាំង101ហ្នឹងណាដោយសារព្រះនាងធម្មទិនីទេវីនឹងឯងណាដែលជាតួអង្គរបស់ព្រះនាងមល្លិកាទេវីហ្នឹងណាបងហើយព្រះនាងក៏បានជួយដល់ព្រះរាជាទាំង101មួយលើដល់អគ្គមហេសីរបស់ព្រះរាជាទាំង101ហ្នឹងផុតពីសេចក្តីស្លាប់ណាដែលព្រះរាជាពារាណសីបំរុងតែនឹងអាកកណាបងបំរុងតែនឹងអាកកទៅពឹងទេវតាណាក៏គេជួយមិនបានបងជួយបានរហូតដល់10000ចក្រវាលមហារាជទាំង4ទៀតក៏ជួយមិនបានហើយសកទេវរាជហ្នឹងក៏ជួយមិនបានដែរប៉ុន្តែមានយោបល់ណាប្រាប់ឲ្យរុក្ខទេវតាហ្នឹងទៅបង្ហាញខ្លួនឲ្យប្រកបចំពោះព្រះរាជាប្របាទណាដែលគ្រប់គ្រងនៅក្រុងពារាណសីស្នងពីប្របីតាហ្នឹងដែលប្រុងតែសម្លាប់ព្រះរាជាទាំង101ហ្នឹងណាបងចេញមកព្រះរាជាក៏នឹងអង្វរនៅក្នុងរឿងថាព្រះរាជាហេតុអីក៏មិនសម្លាប់ណាព្រះនាងធម្មទិនីទេវីនឹងផងក្រែងព្រះរាជាឯងមកបួងសួងបន់ស្រន់នៅដើមជ្រៃចំពោះយើងនឹងថាសម្លាប់ព្រះរាជា101ហើយនឹងអគ្គមហេសីទាំងអស់ហើយមិនក៏លើកលែងទុកព្រះនាងធម្មទិនីមិនសម្លាប់អញ្ចឹងទៅរុក្ខទេវតាហ្នឹងលើកចឹងមកថាព្រះរាជាឯងហ្នឹងក៏ហក់យើងហើយយើងសុខចិត្តទេអញ្ចឹងទៅព្រះរាជាក៏ឲ្យគេទៅហៅព្រះនាងធម្មទិនីហ្នឹងមកហើយបានព្រះនាងធម្មទិនីមកហ្នឹងគឺថារុក្ខទេវតាហ្នឹងឲ្យទៅយកហ្នឹងមិនមែនដើម្បីសម្លាប់ទេបងដើម្បីបានព្រះនាងធម្មទិនីហ្នឹងមកខត់ព្រះរាជាកុំឲ្យធ្វើនៅការបលិកម្មណាបូជាដល់រុក្ខទេវតានៅដើមជ្រៃហ្នឹងនឹងជាឧបាយរបស់សកទេវរាជដែលប្រាប់មករុក្ខទេវតានៅដើមជ្រៃហ្នឹងណាបងណាអញ្ចឹងទៅក៏ព្រះរាជាឲ្យគេហៅព្រះនាងធម្មទិនីមកថានឹងសម្លាប់ប៉ុន្តែបំណងរបស់រុក្ខទេវតាហ្នឹងមិនមែនមកឲ្យសម្លាប់ទេព្រោះឲ្យមានតែព្រះនាងទេដែលអាចជួយខត់ព្រះរាជាពារាណសីនឹងបានព្រះនាងនឹងលើករឿងមកច្រើនណាតាំងពីអតីតកាលរបស់ព្រះនាងដែលធ្លាប់សម្លាប់ផ្ដាច់បង់ជីវិតនៅមេប្រពែមួយដែលមានភ្ញៀវមកលេងផ្ទះណាបងមានភ្ញៀវមកលេងផ្ទះហើយទៅសម្លាប់មេប្រពែដើម្បីធ្វើម្ហូបទទួលភ្ញៀវមកផ្ទះរបស់ខ្លួនហ្នឹងហើយបានព្រះនាងលើកពីអកុសលកម្មដែលបានប្រព្រឹត្តធ្វើហ្នឹងធ្លាក់ទៅកាន់នរកឆេះនៅក្នុងនរកអស់កម្មពីនឹងមកកើតជាសត្វប្រពែហ្នឹងត្រូវគេសម្លាប់រាប់រយជាតិណាបងគិតទៅតាមចំនួនរួមនៃសត្វប្រពែហ្នឹងបងអញ្ចឹងអំពើបាណាតិបាតហ្នឹងគឺថាមានបាបកម្មច្រើនណាស់ញាតិញោមបងមានទោសច្រើនណាស់ញាតិញោមមើលទៅផលនៃការសម្លាប់ហ្នឹងហើយលេងធ្លាក់ទៅកាន់នរកហើយសេះសល់ផលកម្មពីនរកមកកើតជាពពែហើយត្រូវគេសម្លាប់រាប់រយជាតិគិតទៅតាមចំនួននៃរោមសត្វពពែហ្នឹងមើលកម្មហ្នឹងវាឲ្យផលមក
មិនសម្រាប់ធម្មជាតិទេណាញាតិញោមបងត្រូវគេអាកកហ្នឹងគឺថារាប់ជាតិមិនអស់បងគិតទៅតាមចំនួនរោមរបស់សត្វពពែហ្នឹងញាតិញោមមើលហើយពពែរោមប្រមាណតសៃទៅញាតិញោមណារោមច្រើនណាស់បងហើយបានលើកពីអតីតនិទានអតីតជាតិរបស់ខ្លួនហ្នឹងមកណាព្រះរាជាក៏ភ្លឺភ្នែកធ្វើឲ្យព្រះរាជានឹងដឹងទៅក៏ព្រះរាជានឹងឈប់សម្លាប់ព្រះរាជាទាំង101ហ្នឹងហើយអគ្គមហេសីហ្នឹងក៏ណាក៏បានដោះលែងព្រះរាជាទាំងអស់ហ្នឹងឲ្យរួចពីសេចក្តីស្លាប់ហើយក៏ព្រះរាជាហ្នឹងក៏សុំកម្មាទោសថ្វាយបង្គំព្រះរាជាដែលមានវ័យចំណាស់ចាស់ជាងខ្លួនណាបងមានវ័យចំណាស់ចាស់ជាងខ្លួនព្រះរាជាដែលមានវ័យសបានឹងព្រះរាជាពរាណសីខ្លួនឯងហ្នឹងក៏ត្រឹមតែលើកដៃប្រណម្យអញ្ជលីសុំទោសដល់ព្រះរាជាទាំងអស់ហ្នឹងបងសុំទោសដល់ព្រះរាជាទាំងអស់ហ្នឹងហើយទេវតានៅដើមជ្រៃហ្នឹងគេសាទរគេសប្បាយចិត្តណាស់បងគេអត់មានតែត្រូវការព្រះរាជាណាមកធ្វើពលីកម្មអាកកមនុស្សឈាមស្រោចស្រពណាធ្វើឲ្យស្អុយឆ្អាបណាទីកន្លែងរបស់ទេវតាហ្នឹងទេបងណាទេវតាហ្នឹងសពសាធុការណាសរសើរពីគុណរបស់ព្រះនាងធម្មតិននាទេវីហ្នឹងគឺថាទៅសើណាស់ញាតិញោមហើយជូនផ្កាទៀតណាញាតិញោមបងជូនផ្កា2 3ដងម្ដងមកក្តាប់ពេលដែលព្រះនាងពោលម្ដងមកទេវតាហ្នឹងរបៀបថាយើងដូចថាទះដៃអបអរសាទរឲ្យជូនផ្ការបស់ព្រះនាងដល់ព្រះនាងហ្នឹងមកក្តាប់ចឹងទៅបងណាចឹងទៅក៏រួចពីនឹងមកបងរួចពីនឹងមកបានណារឿងហ្នឹងគឺចប់ប៉ុណ្ណឹងណាព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់ប្រជុំនៅរឿងនិទានជាដកហ្នឹងណាបងណាព្រះអង្គទ្រង់ប្រជុំនៅពជាដកហ្នឹងបងណាហើយព្រះនាងធម្មតិននាហ្នឹងគឺក្នុងកាលនោះបានមកជាព្រះនាងមល្លិកាទេវីនឹងឯងបងណាហើយរុក្ខទេវតាហ្នឹងក៏គឺជាតួអង្គរបស់ព្រះសម្មាសម្ពុទ្ធនឹងឯងបងណាគឺជាតួអង្គរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយព្រះរាជាដែលទៅតែនឹងគ្រងរាជថ្មីនៅនគរពារាណសីហ្នឹងគឺបានមកជាព្រះរាជាប្របាទណាបសេនតិកោសលនឹងឯងណាញាតិញោមបងហ្នឹងគឺនៅក្នុងប្រវត្តិនឹងព្រះនាងមល្លិកាទេវីនឹងមិនមែនជួយមនុស្សសត្វរាប់ពាន់ក្បាលរាប់រយនាក់នៅសម័យកាលនឹងប៉ុណ្ណឹងឯងព្រះនាងធម្មតិននាងនឹងជួយព្រះរាជាទាំង101នគរនឹងទៀតណាបងហ្នឹងគឺថាព្រះនាងធម្មតិននាទេវីហ្នឹងបងណាតួអង្គព្រះនាងមល្លិកាហ្នឹងគឺជួយរហូតបងជួយដល់ព្រះរាជាទាំងអស់ហ្នឹងណាបងជួយណាតាំងពីជាតិនេះហើយនឹងជាតិមុនមកបងណានឹងគ្រាន់តែប្រវត្តិរឿងរ៉ាវដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ណាត្រាស់សម្ដែងណាប្រាប់នៅភិក្ខុទាំងឡាយហ្នឹងព្រោះថាព្រះនាងធម្មតិននាព្រះនាងមល្លិកាទេវីហ្នឹងគឺថាមិនមែនជួយមនុស្សសត្វត្រឹមតែក្នុងបច្ចុប្បន្នជាតិហ្នឹងទេពីមុនមកក៏ចឹងដែរចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងតាក់ទងនឹងធរសម្រាប់សត្វហ្នឹងណាបងណាព្រះអង្គសម្ដែងថាម៉េចព្រះអង្គសម្ដែងថាបាណាតិបាតនឹងគឺការញ៉ាំងជីវិតសត្វឲ្យកន្លងបងបងបានន័យថាសម្រាប់សត្វណាបងណាជាទោសដែលបុគ្គលមិនគួរកប់បីធ្វើទេបងណាជាទោសដែលបុគ្គលមិនគួរកប់បីធ្វើទេពីព្រោះថាបុគ្គលដែលផ្ដាច់បង់នៅជីវិត
សัตว์ជាប្រកដីរមែងសោយសោកអស់កាលដ៏យូរអង្វែងនឹងគឺពុទ្ធដីកាព្រះអង្គទ្រង់ត្រាស់ណាព្រះអង្គទ្រង់ត្រាស់នៅក្នុងរឿងហ្នឹងព្រះហើយនៅក្នុងរឿងបន្តភ្ជាប់នឹងពនាងមូលិកា